Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំជនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីហើយយើងមានវាគ្មិន3រូបវាគ្មិន1រូបគឺអាដាមអ៊ុំសំអានអាដាមគឺជាតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិអាដាមពេលនេះកំពុងតែនៅសហរដ្ឋអាមេរិកហើយយើងបានអញ្ជើញអាដាមមកក្នុងបន្ទប់ផ្សាយរបស់វិទ្យុអាស៊ីសេរីនៅក្នុងរដ្ឋធានី Washington តែម្ដងបាទសូមជម្រាបសួរអាដាមបាទសូមជម្រាបសួរមានវាគ្មិន2រូបទៀតគឺជាវិក្កាមពិសេសរបស់យើងនៅឯក្រុងភ្នំពេញគឺលោកសាស្ត្រាចារ្យបណ្ឌិតសុកទួយលោកជាប្រធានក្រុមស្រាវជ្រាវព្រំដែនកម្ពុជានៃរាជបណ្ឌិតសភាកម្ពុជាបាទសូមជម្រាបសួរលោកបណ្ឌិតសុកទួយពីចម្ងាយបាទជម្រាបសួរបងជនច័ន្ទបតបាទបាទនៅលោកបណ្ឌិតម្នាក់ទៀតដែលមានថ្មីមកដែរគឺលោកបណ្ឌិតកែមលីលោកបណ្ឌិតកែមលីជាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមខ្ញុំបាទក៏សូមជម្រាបសួរពីចម្ងាយដែរបាទបាទសូមជម្រាបសួរបងបាទយើងដាក់ប្រធានបទមកនេះហើយមុននឹងចាប់ផ្ដើមសួរសំណួរដតីទៀតនឹងខ្ញុំបាទចង់សួរសំណួរដែលជាប្រធានបទចម្បងរបស់ការផ្សាយរបស់យើងនៅពេលនេះគឺថាក្រោយពីការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងចាត់ការជូនទាំងឡាយណាដែលហ៊ាននិយាយថាផែនទីនឹងคล้ายคล้ายនោះហើយនឹងក្រោយពីការផ្ទៀងផ្ទាត់ហើយនឹងតើការតវ៉ាពីរឿងផែនទីនឹងអាចស្ងប់ឬទេខ្ញុំបាទចង់ដាក់សំណួរនេះមុនគេទៅអាដាមអ៊ុំសំអានអាដាមអ៊ុំសំអានធ្លាប់ប្រើពាក្យថាផែនទីដែលរដ្ឋាភិបាលប្រើនឹងคล้ายคล้ายតើអាអាដាមនឹងអាចស្ងប់នឹងការតវ៉ាទៀតនឹងឈប់ប្រើពាក្យคล้ายคล้ายនឹងតទៅទៀតទេសូមជឿបាទបាទខ្ញុំសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុស៊ីសេរីទាំងអស់ជាទីគោរពរាប់អានខ្ញុំកន្លងមកហ្នឹងគឺថាយើងសង្ស័យថាផែនទីហ្នឹងជាផែនទីមិនត្រឹមត្រូវឬคล้ายคล้ายចឹងទៅព្រោះដែលខ្ញុំនិយាយហ្នឹងមានខ្ញុំអ្នកនិយាយទេគឺសម្ដេចតាឆ្នាំ2004ហ្នឹង BMD ប្រតិបត្តិ BMD របស់សម្ដេចតាហ្នឹងលោកសម្ដេចតាមានបន្ទូលថាអាដាមវ៉ាកំហុងហ៊ានយកផែនទីคล้ายคล้ายមកបង្ហាញខ្ញុំហើយក៏ហក់ថាជាផែនទីនៃរបបសង្គមរាស្ត្រនិយមបាទហើយកាលខ្ញុំឆ្នាំ2001ហ្នឹងខ្ញុំចូលកសម្ដេចតាក៏សម្ដេចតាមានបន្ទូលផែគ្នានឹងដែរនៅក្នុងប្រមជីវៈវិវាងកំពេលហ្នឹងខ្ញុំជាប្រធានចរណានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យបាទហើយដូច្នេះខ្ញុំចង់ឆ្លើយតបនឹងសំណួរដែលលោកជនច័ន្ទបតគាត់បានសួរអមាញ់មិញថាអាចមានភាពស្ងប់ស្ងាត់ទេបន្ទាប់ពីលោកហ៊ុនសែនគាត់ប្រកាសអញ្ចឹងខ្ញុំគិតថាมันមានភាពស្ងប់ស្ងាត់ទេព្រោះហេតុអីព្រោះការផ្ទៀងផ្ទាត់ផែនទីនេះมันមានជាផែនទីផ្លូវការខាងរដ្ឋាភិបាលក៏ដូចជាលោកមន្តសុខទូចគាត់មានប្រសាសន៍ថាផែនទីហ្នឹងផែនទីអាមេរិកកាំងទម្លាក់ក្របបែកតែផែនទី18ផ្ទាំងដែលយកពី UN ហើយខាងរដ្ឋាភិបាលក៏និយាយដែរថាផែនទីហ្នឹងมันអាចយកមកបោះបង្គោលបានទេផែនទីហ្នឹងมันមានផែនទីយើងចង់បានទេផែនទីបូនដែលយើងស្នើសុំពីអង្គការសហប្រជាជាតិខ្នាតមួយលើ 100,000 ហ្នឹងក៏ UN ក៏រកមិនឃើញដែរតាមលិខិតរបស់ UN ក៏បញ្ជាក់អញ្ចឹងថារកអត់ទាន់ឃើញទេហ៎រកឃើញអាផែនទី UTM វិញហ៎ខ្នាតមួយលើ 100,000 អញ្ចឹងมันមានជាផែនទីផ្លូវការហើយយកមកផ្ទៀងផ្ទាត់គ្នាហើយថាជាផែនទីអូផ្ទៀងផ្ទាត់ទៅចាប់ឃើញផ្ទៀងផ្ទាត់ទៅអូត្រូវគ្នាហើយអាផែនទីផ្លូវការមិនត្រូវបើមកថាយើងសង្ស័យដល់លុយនឹងคล้ายคล้ายអត់ចាប់ទៅផ្ទៀងផ្ទាត់ជាមួយលុយคล้ายคล้ายស្អាប់ថាអូអូត្រូវគ្នាអូស្ទឹមត្រូវហើយលុយនោះតាមត្រូវមិនអាចអញ្ចឹងចំពោះលោកអ៊ុំសំអានគឺលោកនៅតែប្រកាន់ជំហរតាមអ្វីដែលលោកថាសម្ដេចតាបានចុះផ្សាយលើ BMD នឹងថាផែនទីនឹងคล้ายคล้ายលោកនៅតែប្រកាន់ជំហរតាមសម្ដេចតាតដាលបាទព្រោះខ្ញុំឃើញផែនទីដែលលោកមន្តសុខទូចបង្ហាញនៅរាជមន្តសភាហ្នឹងក៏ដោយលោកវ៉ាកំហុងពេលផ្ទៀងផ្ទាត់ជាមួយផែនទី UN ហ្នឹងឃើញមានត្រាវៀតណាមដោយផ្ទៀងដាក់ធុយមានត្រាវៀតណាមក្នុងក្រោមហើយមានចុះហត្ថលេខារវាងលោកដិតមន្ទីហើយនិងលោកលីវ៉ាន់លឺឆ្នាំ1985អញ្ចឹងមានថាឆ្នាំ85បានចុះហត្ថលេខាចុះផែនទីតំបន់នៅ UN ឆ្នាំ64ហ្នឹងហើយលើពេលបង្ហាញផែនទីផ្ទៀងផ្ទាត់ផែនទីនៅរាជមន្ទីរសភាហ្នឹងមានជំនួយការខ្ញុំម្នាក់ក៏សួរលោកមន្តសុខទួយហេតុថាមានត្រាវៀតណាមលោកមន្តសុខទួយគាត់ឆ្លើយរួចអញ្ចឹងឲ្យលោកមន្តម្នាក់ឆ្លើយជំនួសបាទអាហ្នឹងមូលហេតុបញ្ហាហ្នឹងយើងសង្ស័យយ៉ាងឯងជំហររបស់អាដាមអ៊ុំសំអាននៅពេលនេះហាក់ដូចជាផ្ទុយទៅនឹងមេដឹកនាំពីរទុយទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថានឹងចាត់ការបើសិនជាអ្នកណានៅតែប្រកាន់ជំហរតផែនទីคล้ายๆផ្ទុយនឹងមេគណៈបករបស់អាដាមផ្ទាល់ដែលលោកប្រកាសថានឹងឈប់ចាក់កលេចរដ្ឋាភិបាលទៀតហើយ
អរិយសម្ដេចហ៊ុនសែនក៏មានប្រសាសន៍យ៉ាងមានប៉ុន្តែគណៈបកសង្គ្រោះជាតិជំហរគឺថារហូតដល់ពេលនេះយើងអត់ទាន់ទទួលស្គាល់ថាផែនទីនឹងត្រឹមត្រូវអត់ទេយើងអត់ទាន់ប្រកាសជំហរដល់ឡើយទេយើងសូមសិក្សាបន្តទៀតតែរឿងមួយប៉ុន្តែរឿងថាឈប់ចាក់កលេចរដ្ឋាភិបាលអានឹងវាអាចទូទៅជាងទេបាទឈប់ចាក់កលេចហ្នឹងមានន័យថាឥឡូវនេះលោកហ៊ុនសែនកំពុងកពុលមុខព្រោះគាត់ប្រើផែនទីដែលគេសង្ស័យអញ្ចឹងអាផែនទីហ្នឹងគឺផែនទីភ្ជាប់ជាមួយសន្ធិសញ្ញាឆ្នាំ1985មានផែនទី SGI ខ្នាត1លើ100,000ជាមួយចំនួន26ផ្ទាំងនិងផែនទី UTM ដែលជាផែនទីខ្នាត1លើ50,000ដែលផ្ទុយទៅនឹងមេត្រា2នៃរដ្ឋធម្មនុញ្ញហ្នឹងព្រោះលោកមន្តសុកទួយហើយលោកហ៊ុនសែនហ្នឹងចង់ធ្វើពិសោធនកម្មមេត្រា2ហ្នឹងដើម្បីឲ្យត្រូវដែលផែនទីរដ្ឋធម្មនុញ្ញបានប្រកាសខុសហ្នឹងគឺផែនទីខ្នាត1លើ50,000ហ្នឹងចំនួន40ផ្ទាំងហ្នឹងភ្ជាប់ជាមួយសន្ធិសញ្ញាឆ្នាំ1985ហើយក៏មេត្រា3ចំណុច2ក៏និយាយពីការបោះពុំផែនទីឡើងវិញផែនទី UTM ខ្នាត150,000ហ្នឹងដែលវៀតណាមគេជួយបោះពុំយើងដែរដូច្នេះមានន័យថារឿងនេះអត់តន់ចប់ទេយើងចាំមើលផែនទីដែលអាចរកឃើញពីអង្គការសហជាជាតិដែលផែនទីសម្ដេចតាតំកល់នៅអង្គការសហជាជាតិហ្នឹងឬក៏ផែនទីមកពីមហាអំណាចទាំង3ប៉ុន្តែឥឡូវនេះអង់គ្លេសថាអត់រកឃើញហើយអញ្ចឹងចាំប្រទេសមហាអំណាចពីរទៀតបាទឥឡូវលោកអ៊ុំសំអានថានឹងមិនចប់ទេនឹងមិនស្ងប់ឥឡូវខ្ញុំសូមងាកសួរសំណួរដដែលនេះទៅលោកកែមលេងម្ដងលោកគិតថាស្ងប់ទេហើយបើមិនស្ងប់ទេនឹងធ្វើម៉េចដើម្បីឲ្យស្ងប់បានបាទសូមជិញខ្ញុំគិតថាមិនស្ងប់ទេបើសិនជាយើងចង់ឲ្យស្ងប់វាទាល់តែរដ្ឋាភិបាលនឹងបង្ហាញព្យាយាមយកវេទិកាបង្ហាញឲ្យច្បាស់ថាតើសិទ្ធិសញ្ញាឆ្នាំ1979នឹងនៅឯណាហើយដាក់បង្ហាញជាសាធារណជនសិទ្ធិសញ្ញា81 82ឬក៏85នឹងនៅឯណាហើយមានឧបសម្ព័ន្ធអីខ្លះបង្ហាញគេច្បាស់ទៅអានឹងខ្ញុំគិតថាអាចនឹងស្ងប់មួយរយៈហើយនេះបានអត់ស្ងប់ទី1យើងយកខ្ញុំឧទាហរណ៍ថាយើងយកគោយកមកប្រៀបធៀបមួយកបីវាគ្រាន់តែមានកតុយវាគ្រាន់តែមានជើង4វាគ្រាន់តែមានស្នែងដូចគ្នាក៏ប៉ុន្តែគោវាអត់ដូចកបីទេហើយតែបានខ្ញុំនិយាយអញ្ចឹងពីព្រោះថាផែនទីដែល UN នោះមានតែ18ផ្ទាំងហើយទៅប្រៀបធៀប26ផ្ទាំងយើងគិតថាទៅប្រៀបធៀបមិនពីព្រោះអាមួយផ្ទាំងមួយផ្ទាំងនោះវាមានមាត្រដ្ឋាននៅលើផែនដីអញ្ចឹងគ្រាន់តែចំនួនហ្នឹងវាខ្វះ8ផ្ទាំងបាត់អាហ្នឹងរឿងមួយរឿងទី2ដែលយកគោមកប្រៀបមួយកបីហ្នឹង UN គឺខ្នាត1លើ100,000 UTM ប៉ុន្តែរដ្ឋាភិបាលមានដល់12 26ផ្ទាំងគឺផែនទី bound ហើយ40ផ្ទាំងគឺផែនទី UTM អញ្ចឹងយើងយកគោមកប្រៀបធៀបមួយកបីហ្នឹងមិនបានហើយស្ងប់គឺប្រជាប្រដ្ឋឯដែលខាតប្រទេសដែលខាតការជជែកគ្នាក្នុងការតតាំងជាគំនិតការតតាំងក្នុងការស្រាវជ្រាវវាចំណេញទី1គឺផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋចំណេញទី2គឺធ្វើឲ្យមានដំណាភាពពីព្រោះកាលណាកាត់ជជែកគ្នាទៅប្រជាជនយល់អ្នកណាខុសអ្នកណាត្រូវត្រឹមត្រូវកម្រិតណាហើយចំណេញទី3គឺប្រសិនបើយើងរកឃើញនៅការពិតមែនទែនគឺវាផ្ដល់ផលវិជ្ជមានទៅដល់ប្រទេសទៅវិញទេព្រោះយើងយកទៅផ្ទៀងផ្ទាត់ផែនដីបើវាមានខុសមានត្រូវយើងអាចមានសិទ្ធិតវ៉ាបន្តទៅទៀតហើយបើស្ងាត់ដែលយើងខាតត្រង់ធនៅពេលដែល UN រមិនឃើញហើយបានផែនទីផ្សេងមកវិញហេតុអីបានយើងមិនព្យាយាមរនីតិវិធីដើម្បីឲ្យ UN នឹងព្យាយាមរបន្តទៅទៀតទី1ទី2អាការផ្ដាល់ផែនទីវាជារឿងរសើបមួយពី UN អាចថាផ្ដាល់មកបើសិនជាមានបញ្ហាវាមានសង្គ្រាមរវាងប្រទេសនឹងប្រទេសអញ្ចឹងប្រសិនបើมันមាននីតិវិធីច្បាស់លាស់ត្រឹមត្រូវគឺ UN มันអាចផ្ដាល់ឲ្យបានឯពេលខ្លះជាពាក្យភាសាការទូតថារមិនឃើញប៉ុន្តែបើសិនជាយើងប្តឹងទៅតុលាការយុតិធម៌អន្តរជាតិវិញខ្ញុំគិតថារកឃើញពីព្រោះកាលណាតុលាការគេស្នើសុំពីអង្គការសហជីវិតព្រោះតុលាការនឹងវាជាយន្តការរបស់អង្គការសហជីវិតដែរហើយខ្ញុំមើលឃើញចំនួនច្រើនដែលគេមានឯកសារហើយចំនួនច្រើនព្រំដែនឲ្យតែប្រទេសនឹងប្រទេសច្រើនតែគេប្តឹងទៅតុលាការយុតិធម៌អន្តរជាតិឯដូចនីសេរីយ៉ាកាមរូនដូចម៉ាដាហ្គាស្កាជាមួយនឹងកូសូវូប្រទេសស្ប៉ែនបានន័យថាអេស្ប៉ាញជាមួយនឹងម៉ូរ៉ូកូឬក៏យូកេនដាជាមួយនឹងរូវ៉ាន់ដាសាំយៀជាមួយកុងហ្គោអីភាគច្រើនឲ្យតែមានវិវាទជាលក្ខណៈអន្តរជាតិឲ្យតែមានវិវាទព្រំដែនគឺគេប្តឹងទៅរយន្តការណាមួយដែលមានយុទ្ធសាស្ត្រខ្ពស់បំផុតដើម្បី
ឲ្យប្រជាជនគេឲ្យប្រជាជាតិគេនឹងស្ងប់អារម្មណ៍ហើយទុកចិត្តបំផុតពីព្រោះយើងចរចាភាគីប្រទេសធំប្រទេសទូចយើងត្រូវរកអ្នកទី3ដើម្បីមកជួយបាទអរគុណលោកបណ្ឌិតកែមលីដូច្នេះលោកបណ្ឌិតមានប្រសាសន៍ថាប្រជាពលរដ្ឋកម្ពុជាក៏មិនទាន់អាចស្ងប់ហើយរដ្ឋាភិបាលកម្ពុជាក៏មិនគួរស្ងប់ដែរត្រូវរិះរោចវិធានការបន្តទៀតមានការប្តឹងប្តល់ទៅតុលាការអន្តរជាតិឯជាដើមឥឡូវនេះខ្ញុំងាកមកលោកបណ្ឌិតសុកទូចវិញម្ដងលោកបណ្ឌិតសុកទូចការពិតនឹងលោកបណ្ឌិតពេលនេះល្បីណាស់នៅពេលដែលខ្ញុំបានដាក់ផ្សាយអំពីរឿងការផ្សាយវេទិកាយុបនេះនឹងគឺមានសំណួរច្រើនណាស់គឺថាសុំសួរលោកបណ្ឌិតទូចឲ្យផងសុំសួរឲ្យផងខ្ញុំនឹងជ្រើសរើសមក3 4សំណួរទេដើម្បីសួរលោកបណ្ឌិតក៏ប៉ុន្តែមុននឹងសួរសំណួររបស់លោកអ្នកស្ដាប់ឬមួយអ្នកដែលផ្ញើតាម Facebook មកខ្ញុំបាទសុំសួរសំណួរខ្ញុំមុនគឺជាសំណួររួមនឹងថាតើលោកបណ្ឌិតគិតថាបន្ទាប់ពីការប្រមានបន្ទាប់ពីការផ្ទៀងផ្ទាត់នឹងហើយនឹងសភាពការអាចស្ងប់ទេក្នុងរឿងការតវ៉ារឿងព្រំដែននេះបាទសុំជឿញបាទអរគុណសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតាមដានវិទ្យុអស៊ីសេរីក៏ដូចជារោងការបកស្រាយរបស់អ្នកដែលសិក្សាអំពីផែនទីខ្ញុំរីករាយនឹងអ្វីដែលនិយាយអំពីអៃដាមអ៊ុំសមានឬក៏លោកបណ្ឌិតកែមលីប៉ុន្តែសម្រាប់ខ្ញុំដែលជាអ្នកសិក្សាស្រាវជ្រាវវាអាប៉ោងបាល់ក្របមិនមែនឲ្យអត់ទៀតទេទាំងអៃដាមអ៊ុំសមានទាំងអៃដាមទាំងបណ្ឌិតកែមលីយើងដឹងទាំងអស់គ្នាអត់មានបាត់ក្របទេលោកអៃដាមអ៊ុំសមានមិនអស់ចិត្តប៉ុន្តែបករបស់លោកឲ្យ26មកប្រើបានតែ24ផ្ទាំងទេលោកមិនក៏លោកនៅតែមិនអស់ចិត្តទៀតលោកត្រូវស្ដីបន្ទោសបករបស់លោកដែលលោកឲ្យផែនទីមកមិនគ្រប់អប៉ោងបើក្របតើហើយទី2លោកនិយាយថាឲ្យសហការីលោកសួរខ្ញុំថាផែនទីបោះត្រាវៀតណាមខ្ញុំឆ្លើយមិនរួចលោកចេះតែនិយាយរឿងផែនទីដែលតែយកចេញពីបណ្ណាល័យណាបណ្ណាល័យនឹងបោះពុំហើយគ្មានអីឆ្លើយមិនរួចទេអញ្ចឹងជំនួយការរបស់លោកកុំប្រើចរិតដូចលោកដែលគ្មានការពិតហើយនិយាយបំផ្លើសអានឹងវាជារឿងមួយដែលយើងមិនត្រូវយកមកនិយាយដែលអត់ពិតអញ្ចឹងទេចំណុចទី3លោកថាអ្វីដែលមានបំកល់លើអង្គការសហប្រជាជាតិវាអត់មានឥឡូវនេះយើងសង្ឃឹម2គឺអាមេរិកនិងបារាំងលោកសិក្សាអំពីប្រទេសនៅក្នុងដែនព្រំដែននៅក្នុងសម័យអាណានិគមគេចែកចេញជា4ទី1គឺប្រវត្តិលក្ខណៈប្រវត្តិសាស្ត្រទី2គឺជាលក្ខណៈប្រវត្តិសាស្ត្រដូចជារឿងស្ប្រាតលីនិងប៉ារ៉ាសែលអញ្ចឹងប្រវត្តិសាស្ត្របានឃើញកាក់និងចតសំពៅនឹងគេថានឹងជារបស់គេទី2គឺជាប្រទេសនៅក្រោមអាណានិគមក្រោមអាណានិគមនឹងដូចជាកម្ពុជាក្រោមអាណានិគមបារាំងនឹងគឺគេទទួលស្គាល់នៃផែនទីគូសដោយអាណានិគមទី3គឺផែនព្រំដែនដែលបន្សល់ក្រោយសង្គ្រាមលើកលោកទី2ឧទាហរណ៍នៅជារឿងជប៉ុននិងប្រទេសរុស្ស៊ីដែលសង្គ្រាមគេហៅថាប្រជុំកោះអាដេញស្គូរីលនិងសាខាលីនក្រោយពីជោគជ័យជប៉ុនធ្វើសង្គ្រាមអត់ប្រកាសហើយរុស្ស៊ីបានត្រូវវាយកម្ដុំកោះហ្នឹងគឺកោះហ្នឹងវាស្ថិតនៅក្នុងទឹកដីរបស់រុស្ស៊ីអាហ្នឹងគឺជារឿងមួយទៀតរឿងដែលតាក់ទិនទៅនឹងអ្វីដែលក្រោយជាបន្ទុកដូចជានៅប្រទេសឥណ្ឌានិងប្រទេសប៉ាគីស្ថានអានឹងគឺសិតសឹងតែជាចំនួនព្រំដែនឯកម្ពុជានេះវាចូលក្នុងចំណុចទី3គឺព្រំដែនដែលបន្សល់ពីអាណានិគមយើងត្រូវគោរពអញ្ចឹងយើងមានផែនទីរបស់យើងគូសបន្សល់ដោយបារាំងដូច្នេះយើងមិនត្រូវនិយាយអ្វីដែលគ្មានការពិតឥឡូវហ្នឹងយើងគិតតែឥឡូវអង់គ្លេសគេឆ្លើយមកហើយហ៎សម្ដេចតាការគាត់នៅមានបញ្ជនហេតុអីក៏គាត់មិនទៅសុំពីអង្គការសហប្រជាជាតិបើយល់ថាអេដាមវ៉ាកំហុងយកផែនទីខ្លាំងខ្លាយក្នុងនាមព្រះអង្គជាព្រះមហាក្សត្រមិនក៏មិនសេរីខិតនឹងទៅអង្គការសហប្រជាជាតិទៅយកអានឹងមកក្នុងនាមជាអ្នកដឹកនាំចំណុចទី1ចំណុចទី2យើងដឹងហើយថាផែនទីដែលមានគឺយើងយកមកពីបារាំងពីអាមេរិករបស់រដ្ឋាភិបាលរបស់គណៈបក្សសង្គ្រោះជាតិរបស់អង្គការសហប្រជាជាតិឥឡូវនេះយើងឃើញថាយើងយកពីបារាំងមកផ្ទៀងផ្ទាត់ជាមួយរដ្ឋាភិបាលក៏នៅតែរដ្ឋាភិបាលត្រូវយើងយកពីអាមេរិកក៏យើងតែត្រូវព្រោះអប៉ោងបោកក្រោបថ្ងៃនោះខ្ញុំឲ្យទៅផ្ទៀងផ្ទាត់គ្រប់ទាំងលោកសង្ឃទាំងសារព័ត៌មានទាំងប្រជាជនទាំងអ្នកសាវជ្រាវឲ្យទៅមើលរហូតដល់អ្នកនយោបាយដឹកដៃគ្នាទៅទៀតអញ្ចឹងយើងគិតមើលពីបារាំងយើងឃើញហើយគេថា IGN ចេញពីបណ្ណាល័យរបស់ IGN ហ្នឹងអញ្ចឹងបានន័យថាម៉េចយកមកផ្ទៀងផ្ទាត់របស់រដ្ឋាភិបាលទៅទៀត
ប៉ុន្តែហេតុអីបានយើងយករដ្ឋបរដ្ឋាភិបាលជាគោលពុំមានមូលដ្ឋាន3សំខាន់ទី1មូលដ្ឋានគតិយុត្តមានន័យថាផែនទីដែលរដ្ឋាភិបាលប្រើគឺបានទទួលស្គាល់ដោយអង្គនីតិបញ្ញត្តិអង្គនីតិបញ្ញត្តិនឹងទាំងសភាទាំងព្រឹទ្ធសភាទី2មានការឡាយប្រហោះពីព្រះមហាក្សត្រទី3គឺយើងមានកិច្ចព្រមព្រៀងនឹងចុះហត្ថលេខាទៅលើផែនទីរវាងប្រទេសជិតខាងគឺប្រទេសវៀតណាមនិងប្រទេសកម្ពុជាយើងមិនមែនបោះបង្គោលព្រំដែនទៅនៅកម្ពុជាទេយើងបោះបង្គោលរវាងវៀតណាមនិងកម្ពុជាបើសិនជាកម្ពុជាអត់ឯកភាពក៏មិនអាចបោះបានបើសិនជាវៀតណាមមិនឯកភាពក៏មិនបោះបានប៉ុន្តែផែនទីទាំងអស់នោះបើផែនទី3ដូចគ្នាហើយផែនទី1ដែលមានលក្ខណៈគតិយុត្តយើងត្រូវយកអារបស់ដែលមានផ្លូវគតិយុត្តដើម្បីបោះចុះបោះ UN អ្នកខ្លះសូមបីតែអាដាមអ៊ុំសមានក៏យល់ខុសដែរថាផែនទីបោះ UN គឺផែនទីទម្លាក់ខោបែកគូដោយនេះខ្ញុំខំជំរាបជូនថា UTM និង Bon គ្រាន់តែ Bon មិនអាចប្រើប្រាស់ GPS ពីព្រោះ UTM ជាបោះអាមេរិកដែលបោះអ្នកប្រាជ្ញបោះអាមេរិកគេវាស់អញ្ចឹងយើងមានន័យថាម៉េចទេBon គឺវារៀងជាសជីវាបើយើងនិយាយពីកដាស់វារៀងជាសជីចឹងបើរៀងជាសជីចឹងយើងឲ្យចឹងហើយកដាស់យើងដាក់ភពគោលវាចំណោលហើយក្នុងការផែនទីវាអត់មានកលាវាស់ទេដល់ពេល UTM មានន័យថាអីជារៀងស៊ីឡាំងអញ្ចឹងយើងវាស់ផែនទីនឹងអញ្ចឹងយើងយល់ថាម៉េចទៅគឺខ្នាត1 100ពាន់ដូចគ្នាអញ្ចឹងតែយកទៅប្តឹងអង្គការសហជីវជាតិហ្នឹងគឺមានន័យថាម៉េចគឺយកតែចំណុចណាដែលមានការឈ្លានពានពីប្រទេសជិតខាងគឺអាធីវគីនិងសហរដ្ឋអាមេរិកមិនមែនគូសផែនទីថ្មីទេគឺផែនទី18ផ្ទាំងហ្នឹងគឺជាផែនទីដកបំលែងហៅថា convert បំលែងមកទៅជាផែនទី UTM ហើយគេមាននិមិត្តសញ្ញា3និមិត្តសញ្ញារង្វង់មូលនិមិត្តសញ្ញាការ៉េនិមិត្តសញ្ញាត្រីកោណរង្វង់មូលគឺការឈ្លានពាននៅលើផែនដីរង្វង់គេហៅថា4ជ្រុងឬក៏ចតុកោណហ្នឹងគឺការឈ្លានពាននៅក្នុងដែនអាកាសហើយរូបត្រីកោណគឺការឈ្លានពានរបស់ដែនទឹកអញ្ចឹង3និមិត្តសញ្ញាហ្នឹងគឺគេដៅគេប្រាប់ទៀតថានៅឆ្នាំ1963គឺបានឆ្លៀនពៀននៅថ្ងៃនេះកន្លែងណាគេមានបញ្ជាក់ត្រឹមត្រូវណាមិនមែនផែនទីគូថ្មីទេផែនទីដដែលដើម្បីឲ្យប្រើ GPS បានគេបំលែងវាឬគេហៅភាសាអង់គ្លេសថា convert វាឲ្យទៅជា UTM ខ្នាត1លើ100ពាន់ដដែលអត់មានផែនទីคล้ายๆទេផែនទីដដែលប៉ុន្តែគេរើសតែចំណុចឆ្លៀនពៀននឹងសូមបញ្ជាក់ខ្ញុំឃើញបងជុនច័ន្ទបុតបានបង្ហោះអ្នកខ្លះថាហេតុអីទៅយកផែនទីទម្លាក់គ្រាប់បែកយកមកនេះផែនទីដដែលគ្រាន់តែគេកំណត់ថាកន្លែងណាឆ្លៀនពៀនដែនអាកាសកន្លែងណាឆ្លៀនពៀនដែនទឹកកន្លែងណាឆ្លៀនពៀនដែនគោកអានេះជាការពិតយើងរៀនយកការពិតរឿងព្រំដែនរឿងផែនទីជារឿងជាតិសូមកុំយកនយោបាយមកលូកលាន់ដោយអ្វីដែលលោកអៃដាមអ៊ុំសមានខ្ញុំគោរពប៉ុន្តែពេលនេះអៃដាមកំពុងតែប្រើប្រាស់នយោបាយធ្វើជារង្វាស់រង្វល់នៅក្នុងបញ្ហាលោកថាល្អលោកយកមកមើលបើលោកអត់មានហើយលោកអំណះអំណាងថាអានឹងវាល្អល្អដល់ណាទៀតបើលោកអត់មានអានឹងយើងឆ្លើយកុំឲ្យថាឥឡូវអ្នកថាទូរស័ព្ទនេះមិនកើតយកទូរស័ព្ទអីមកប្រើបើអត់មានគេទៅប្រើអាមានហើយគេអត់អាចនិយាយបែបហ្នឹងបើសិនជាលោករកផែនទីមិនបានអាល្អមកជំនួសអានឹងផងតើយើងយកផែនទីអីទៅវោះអានឹងយើងកុំប្រើប្រាស់យកឆន្ទៈនយោបាយយកភាពងប់ងល់មកដោះស្រាយបញ្ហាហ្នឹងអរគុណលោកបណ្ឌិតសុខទូចបាទខ្ញុំសូមបន្ថែមបន្តិចទៀតរឿងមិនទុកសុកកើតទុកមិនសុកចិត្តរឿងសម្ដេចនាយកគាត់ថាមិនប៉ុន្តែយើងមានអាល្អជាងនឹងទេបើយើងមានអាល្អជាងនឹងខ្ញុំក៏តបដែរខ្ញុំក៏ទៅព្រោះខ្ញុំជាប្រទេសរបស់ខ្ញុំមិនមែនប្រទេសរបស់ហ៊ុនសែនណាមិនមែនប្រទេសរបស់សោមនស៊ីណាមិនមែនប្រទេសរបស់រ៉ានរិទ្ធណាប្រទេសយើងទាំងអស់គ្នាបើយើងបើមានអាល្អជាងប៉ុន្តែវាអត់មានអាប៉ោងបើក្របហើយតើបាទអញ្ចឹងលោកបណ្ឌិតសុកទូចងាកមកសំណួររបស់ខ្ញុំវិញអញ្ចឹងអ្វីដែលលោកបណ្ឌិតមានប្រសាសន៍មកហ្នឹងគិតថាសំរុំហើយហើយប្រជាពលរដ្ឋអាចនឹងស្ងប់ពីរឿងតវ៉ានឹងបានទេខ្ញុំឆ្លងជំរាបជូនថាបើអ្នកនយោបាយមានផែនទីលើសនឹងអញ្ជើញយកមកហើយបើអត់មានទេ
ទុកភារកិច្ចនេះដើម្បីយើងធ្វើបន្តបន្តទៅទៀតព្រោះយើងមាន3ដំណាក់កាលដំណាក់កាលទី1ខ្ញុំបានខ្ញុំនឹងសួរខ្ញុំនឹងសួរអំពីរឿងដំណាក់កាលបន្តនឹងហើយប៉ុន្តែមុននឹងសួរដំណាក់កាលបន្តនឹងខ្ញុំចង់ងាកមកអ្វីដែលលោកបណ្ឌិតកែមលីលើកឡើងមិញនេះថាយកគោទៅប្រៀបធៀបមួយកបីក៏ប៉ុន្តែបើលោកបណ្ឌិតថាមែនទេគឺថាគោតដាលនឹងទេយកទៅប្រៀបធៀបមួយគោនឹងតដាលទេគ្រាន់តែថាគេបាន convert គោនឹងដើម្បីឲ្យងាយមើលជាងអីប៉ុណ្ណឹងតើលោកបណ្ឌិតកែមលីអាចទទួលយកបានទេនៅពេលដែលលោកបណ្ឌិតសុកទួយឆ្លើយថាគូនឹងគូតដែលនឹងជាទូទៅយើងមិនចង់បានផែនទីណាអន់ជាងឬក៏ល្អជាងទេយើងចង់បានផែនទីដែលវាត្រឹមត្រូវហើយយើងចង់ឲ្យមានដំណាភាពនៅក្នុងការបង្ហាញហើយផែនទីដែលត្រឹមត្រូវវាជាផែនទីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមាត្រា2ហើយបានតម្កល់នៅអង្គការសហជីវជាតិអញ្ចឹងប្រសិនបើយើងព្យាយាមរកផែនទីដែលបានតម្កល់នៅអង្គការសហជីវជាតិបើទោះបីជាយូរយ៉ាងម៉េចក៏ដោយប្រសិនបើយើងរៀបចំកងកម្លាំងប្រដាប់អាវុធការពារអ្វីដែលមានស្រាប់ឲ្យបានហើយយើងព្យាយាមយកអាភាពត្រឹមត្រូវនឹងយកមកធ្វើកិច្ចការអានឹងខ្ញុំគិតថាល្អជាងខ្ញុំមិនមានចំទាស់ទៅនឹងគំនិតរបស់លោកមន្តសុខទូចទេប៉ុន្តែយើងឃើញនីតិវិធីនៅក្នុងការផ្ទៀងផ្ទាត់ផែនទីអត់លោកបណ្ឌិតមុននឹងងាកទៅរឿងនីតិវិធីផ្ទៀងផ្ទាត់ខ្ញុំបាទគាត់ចង់សួរថានៅពេលដែលលោកសុខទូចបកស្រាយថា UTM របស់អាមេរិកកាំងហើយនឹងបននឹងຂະຫນາດ100,000ដូចគ្នានឹងវាជាគោដូចគ្នានឹងតើលោកបណ្ឌិតទទួលយកបានទេចំណុចនេះជារួមវាខុសទៅនឹងរដ្ឋធម្មនុញ្ញបើសិនជាខុសទៅនឹងរដ្ឋធម្មនុញ្ញវាគឺជាការរំលោភទៅរដ្ឋធម្មនុញ្ញឬក៏ជាការធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញហើយខ្ញុំមានការកោតសរសើរដល់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ព្យាយាមការពាររដ្ឋធម្មនុញ្ញគាត់ព្យាយាមអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធការពាររដ្ឋធម្មនុញ្ញកាលណាដែលយើងត្រូវការពារកាលណាយើងប្រើប្រាស់ខុសទៅនឹងផែនទីដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញបទបីជាយើងនិយាយថាអូអាហ្នឹងវាបកទៅពីបនទៅអ៊ុយទេអឹមទៅអីយើងអត់ដឹងប៉ុន្តែកាលណាយើងវាខុសវាខុសហើយបាទបើវាសឹកវាខុសអញ្ចឹងថាតើអ្វីដែលលោកសុកទូចលើកឡើងថានឹងកែប្រែមាត្រាធម្មនុញ្ញមាត្រា2នៃរដ្ឋធម្មនុញ្ញហ្នឹងគួរតែធ្វើទេលោកបណ្ឌិតកែមលីជាទូទៅបើយើងមើលមាត្រាទី15មាត្រាទី150ថ្មីនៃជំពូក15ថ្មីគេនិយាយអំពីច្បាប់ឬក៏សេចក្តីសម្រេចទាំងឡាយណារបស់ស្ថាប័នរដ្ឋត្រូវស្របទៅនឹងរដ្ឋធម្មនុញ្ញអញ្ចឹងប្រសិនបើរដ្ឋាភិបាលធ្វើអ្វីអ្វីវាស្របទៅនឹងរដ្ឋធម្មនុញ្ញហើយវាអត់មានអីនឹងត្រូវធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញទេប៉ុន្តែប្រសិនបើយើងចង់ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញយើងត្រូវរកអ្វីអ្វីដែលត្រឹមត្រូវហើយសុំសភាមកធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបានយើងអាចទៅធ្វើសេចក្តីសម្រេចចរចាឬក៏សេចក្តីកិច្ចព្រមព្រៀងឬមួយក៏ការផ្តល់សច្ចាប័នទៅលើសទ្ធិសញ្ញាបំពេញបន្ថែមឬមួយក៏សទ្ធិសញ្ញាព្រមដែរណាមួយបានមិនមែនយើងធ្វើហើយស្រាប់តែយើងគិតថាអីធ្វើទៅវាខុសវាត្រូវហើយសុំមកវិសោធនកម្មអាហ្នឹងវាមិនមែនសភាធម្មនុញ្ញទេធម្មតារបបសភានិយមរដ្ឋាភិបាលធ្វើអ្វីៗប្រសិនបើយើងគិតថាវាមិនត្រឹមត្រូវមិនទាន់សមស្របទៅនឹងរដ្ឋធម្មនុញ្ញសុំសភាធ្វើវិសោធនកម្មឲ្យហើយបានយើងមានសិទ្ធិទៅធ្វើបាទបាទអរគុណឥឡូវនេះខ្ញុំចង់អញ្ជើញលោកអ៊ុំសំអាតដើម្បីបកស្រាយនៅអ្វីដែលលោកបណ្ឌិតសុកទួយមានប្រសាសន៍មិញយ៉ាងខ្លីបាទបាទដែលលោកបណ្ឌិតសុកទួយថាត្រូវយកតាមផែនទីអាណានិគមហ្នឹងអត់ត្រូវទេព្រោះផែនទីដែលរដ្ឋាភិបាលប្រើសពថ្ងៃហ្នឹងផែនទីຂະຫນາດ1លើ100,000ហ្នឹងចំនួន26ផ្ទះហ្នឹងគឺអមសន្ធិសញ្ញាឆ្នាំ1985ហើយផែនទី UTM ຂະຫນາດ1លើ50,000ចំនួន40ផ្ទះហ្នឹងគឺអមសន្ធិសញ្ញាឆ្នាំ1985ហើយនិយាយម្ដងទៀតក្នុងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005អាហ្នឹងមានផែនទីដែលរបស់អាណានិគមទេរបស់បារាំងទេគឺផែនទីដែលវៀតណាមគេបង្ខំឲ្យខ្មែរយើងសញ្ញានាទសវត្សរ៍ទី80ហើយផែនទីហ្នឹងមិនមានជាផែនទីដំណកនៅអង្គការសហប្រជាជាតិឆ្នាំ1964ទេអញ្ចឹងអាណានិគមបានយកមកប្រើផែនទីវៀតណាមគេរៀបចំទសវត្សរ៍ទី80មួយទៀតផែនទីឆ្នាំ1985ហ្នឹងវាផ្ទុយទៅនឹងមាត្រា2នៃរដ្ឋធម្មនុញ្ញផ្ទុយទៅនឹងមាត្រា55នៃរដ្ឋធម្មនុញ្ញហើយផ្ទុយទៅនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991អូសភាអនុម័តហ្នឹងទៅលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005នឹងផងដែរគេមាត្រា150ថ្មីនៃរដ្ឋធម្មនុញ្ញដែលនិយាយថាច្បាប់នឹង
សេចក្តីសម្រេចរបស់រដ្ឋត្រូវស្របនឹងរដ្ឋធម្មនុញ្ញជាដាច់ខាតចុះបើសិនអន្តិសញ្ញានៃឆ្នាំ1985ហ្នឹងវាផ្ទុយទៅនឹងមាត្រា2មាត្រា55នៃរដ្ឋធម្មនុញ្ញហ្នឹងចុះអនុម័តយើងមានន័យអីហ៎យល់អត់អ្វីដែលសម័យយូរនឹងគ្រប់គ្រងហើយសម័យហ្នឹងអត់មានអង្គកៅអីអង្គការសហប្រជាជាតិទេហើយមួយទៀតដែលលោកមន្តឹកសុទុយថាគាត់ថាវា convert ពី panty bound ទៅជា panty UTM ខ្នាត1លើ 100,000 តើវាដូចគ្នាតើតាមពិតអាហ្នឹងវាមានចែងក្នុងមាត្រា2នៃរដ្ឋធម្មនុញ្ញទេហើយផែនទីហ្នឹងក៏បានបញ្ជាក់ដែររដ្ឋាភិបាលថាមិនមានផែនទីផ្លូវការឬផែនទីដែលសម្ដេចហ៊ុនសែនស្នើសុំទេហើយ UN ក៏បញ្ជាក់ដែរថាផែនទីស្នើសុំគាត់ឃើញទេអាចផែនទីហ្នឹងវាអត់ទី1អត់មានក្បាលហើយវាកាត់មកកណ្ដាលកណ្ដាលអីចឹងទៅដើម្បីប្តឹងអាមេរិកទំនាក់កបែកហ្នឹងអត់មានកន្ទុយអាចអត់មានព័ត៌មានច្បាស់លាស់ផែនទីក៏ដល់លក្ខណៈត្រឹមត្រូវត្រូវតែមានក្បាលវាផលិតនៅឆ្នាំណាដោយក្រមភូមិសាស្ត្រឌូចិនអីចឹងទៅអ្នកផលិតផែនទីហ្នឹងខ្នាតប្រមាណចឹងវាមានព័ត៌មានរបស់វាហើយបើមានតែអត់មានក្បាលមានកន្ទុយហ្នឹងមិនផែនទីហ្នឹងជាផ្លូវការណាដូច្នេះផែនទីហ្នឹងមិនមានជាផែនទីផ្លូវការទេហើយលោកសុទ្ធលោកមន្តឹកសុទ្ធទួយថាអញ្ចឹងបើយើងមានតែប៉ុណ្្នឹងយើងប្រើហ្នឹងទៅវាអត់អាចប្រើហ្នឹងបានទេយើងមានផែនទីដល់ទីទៀតដែលអាចយើងចាំបានគឺផែនទីដែលនំកន់ UN ឆ្នាំ1964ដែលសម្ដេចតានំកន់ហើយមួយទៀតថារោគមិនឃើញហ្នឹងយើងចាំមើលមន្តីសិនទៅអាហ្នឹងលោកមន្តឹកកែមឡៃគាត់មានប្រសាសន៍អញ្ចឹងហើយមួយទៀតយើងអាចចាំពីមហាអំណាចពីរទៀតអត់តន់ឆ្លើយអាចមានហើយប្រាំងព្រោះប្រាំងគេអ្នកធ្វើផែនទីដូច្នេះយើងចាំបន្តិចទៅបើសិនជាបានពីមហាអំណាចទាំងពីរហ្នឹងក៏ជាការល្អដែរបាទបាទលោកបណ្ឌិតសុកទូចងាកមករឿងផែនទីនឹងវិញដដែលហើយលោកបណ្ឌិតខ្ញុំសូមបាទតាមពិត